ញងញង fan fan របស់កទូទូទូអ្នកនរគ្នាជួយចុច like ចុច subscribe ចុចសញ្ញាកណ្ដឹង admin ដើម្បីមើលរឿងចិត្តត្រជាក់ណាស់ My Crush មួយរឿងចាប់ fan ជាទីស្រឡាញ់របស់ admin អ្នកនរគ្នាទូស្រីរបស់យើងពូជបោគ្រូសាយគាត់កូនច្រើនណាស់ម៉ែគាត់កូនចង់20នាក់ហើយហើយមានអាធំមានអាតូចមានអាប្រប្រប្រជន់ជើងជន់ដៃគ្នាណាហើយទូស្រីថាម៉ាក់ម៉ាក់ល្មមឈប់យកហើយម្ដងភ្លុម្ដងភ្លុខ្ញុំគ្មានលទ្ធភាពជួយចិញ្ចឹមម៉ាក់ទេម៉ែក៏ថាចេះឲ្យធ្វើយ៉ាងម៉េចទៅបើវាមានឲ្យយើងធ្វើយ៉ាងម៉េច ទូស្រីថាម៉ាក់ឲ្យខ្ញុំហត់ណាស់ខ្ញុំទៅលេងរួចមិនដឹងទេឆាប់តែចេញថ្លៃសេវាថ្លៃអីទៅទូស្រីយើងអត់មានលុយទេហើយសម្រាប់អ្នកស្រីគូដែលជាម្ដាយរបស់ទូប្រុសឃើញអញ្ចឹងហើយគាត់ពិតជាចាប់អារម្មណ៍លើទូស្រីខ្លាំងមែនតើអ្នកនរគ្នាហេតុផលនៃគាត់ចាប់អារម្មណ៍ហ្នឹងគឺដោយសារអីអ្នកនរគ្នាដោយសារគាត់ថាចេះអឺពូជម្បោទូស្រីយើងគឺល្អខ្លាំងអ្នកនរគ្នាអញ្ចឹងហើយគាត់ឃើញហើយគាត់ចាប់អារម្មណ៍ដល់ពេលគាត់ឃើញហើយគាត់ចាប់អារម្មណ៍បែបហ្នឹងគាត់គិតថាបើសិនជាកូនគាត់បានរៀបការជាមួយនឹងទូស្រីគឺល្អខ្លាំងមែនតើ ដោយសារអីអ្នកនរគ្នាគឺដោយសារតែ គឺអាចនឹងមានឱកាសមានកូនមានចៅដោយសារពូជគាត់គឺពូជខ្សត់កូនមិនងាយនឹងមានកូនទេជាមហាសេដ្ឋីសាច់កម្មអ្នកនរគ្នាវាសនាកម្មខ្លាំងណាស់មិនបានន័យថាចង់មានកូនគឺមានដូចចិត្តទេណាអត់ទេអ្នកនរគ្នាគឺពិបាកអញ្ចឹងគាត់ក៏ជួលតួស្រីយើងនេះឲ្យរៀបការមួយតួប្រុសនិយាយមួយម៉ាត់ទៅដូចតួស្រីយើងទៅបង្កាត់ពូជជាមួយគេអញ្ចឹងធ្វើម៉េចឲ្យតែបានកូនដូចគេអញ្ចឹងណាតួស្រីយើងដំបងរៀងបដិសេធឲ្យខឹងថាគេមើងងាយខ្លួនអ្នកនរគ្នាប៉ុន្តែមើលទៅស្ថានភាពរបស់គាត់ដូចជារៀងពិបាកដែរទើបទូស្រីរបស់យើងនៅឃើញថាអត់អីទេគាត់ត្រូវតែធ្វើគាត់ត្រូវតែយកនឹងឯងពីព្រោះអីអ្នកនរគ្នាដឹងស្រាប់ហើយថាគាត់ដើម្បីម៉ែគាត់ដើម្បីប្អូនប្អូនគាត់គាត់អត់មានជំរឿសទេគាត់ត្រូវតែទទួលយកនឹងឯងទៅបានជាទូស្រីយើងក៏ព្រមរៀបការទៅហើយទូប្រុសរបស់យើងក៏អត់ព្រមការមួយទូស្រីទេគឺគាត់អត់ដាច់ខាតហ្មងប៉ុន្តែម្ដាយរបស់ទូស្រីវិញថាអត់បារម្ភទេហើយទូស្រីទៅឃើញថាចេះពេញចិត្តពេញចិត្តគាត់មិនខ្វល់ទេសំខាន់គឺគាត់ត្រូវការលុយហើយអញ្ចឹងគឺទូប្រុសយើងគឺត្រូវបានចាប់បង្ខំឲ្យរៀបការម្ដាយខាងប្រុសគេយកខ្សែមកចងឲ្យចងឡើងជាប់អត់មានទៅណារួចទេត្រូវតែរៀបការត្រូវតែអីនឹងឯងអឺចង់និយាយថាដល់ទៅពេលហើយអញ្ចឹងទៅក៏សម្រេចចិត្តថាអឺចាប់បង្ខំទូប្រុសយើងទូស្រីយើងឲ្យតែបានលុយអ្នកណាមិនមិនទៅគាត់មិនយកចិត្តទុកដាក់អីទាំងអស់ហើយទូប្រុសរបស់យើងគាត់ខឹងណាអ្នកនរគ្នាគាត់ខឹងខ្លាំងណាស់គាត់មានអារម្មណ៍ថាទូស្រីរបស់យើងហ្នឹងគឺកំពុងតែធ្វើស៊ីគាត់ហើយហើយតាមពិតមែនតែនទៅអ្នកទាំងពីរហ្នឹងក្រាស់ស្រឡាញ់គ្នាតាំងនៅរៀនទូស្រីយើងក៏មិនហ៊ានសារភាពទូប្រុសយើងក៏មិនហ៊ានសារភាពហើយទូប្រុសយើងតែងតែគិតថាទូស្រីយើងគឺជាមនុស្សអាក្រក់កន្លងមកក៏គិតអញ្ចឹងណាអត់ស្រឡាញ់គាត់អីចឹងទៅមើងងាយគាត់ចឹងទៅហើយទូស្រីក៏គិតដូចទូប្រុសទូប្រុសក៏គិតដូចទូស្រីហើយឥឡូវនេះត្រូវបានចាប់បង្ខំឲ្យរៀបការជាមួយគ្នាទៀតអ្នកគ្នាអត់មានគិតថាដំបូងគេការមួយគ្នាចឹងណាប្រហែលជាទូប្រុសរបស់យើងគាត់នឹងខ្ពើមរអើមទូស្រីហើយមិនព្រមប៉ះពាល់ទូស្រីទេអានេះអត់មានគិតខ្លួនឯងណាពីព្រោះអីទូស្រីរបស់យើងគឺសាហាវណាហើយជាមនុស្សមាត់ដាចដៃលះហ៊ានដល់ទៅពេលហើយចឹងទៅរៀបការហើយហើយទូស្រីថាអូយរៀបការក្នុងនាមទេលោកគឺជាចៅហ្វាយរបស់ខ្ញុំយ៉ាងណាខ្ញុំត្រូវរៀបការពីព្រោះអីត្រូវការលុយប៉ុន្តែមែនតែនទៅគិត admin គិតថាពួកនឹងនៅមិនដេកជាមួយគ្នាទេតែទូប្រុសយើងធ្វើស៊ីទូស្រីយើងបានសម្រេចចាប់សពគ្រប់ទូស្រីក៏ថាចាមិនអីទេណាអឺគាត់មិនបានទទួលខុសត្រូវលើទូប្រុសទេពីព្រោះអានេះគឺជាទូនាទីកាតព្វកិច្ចរបស់គាត់តែគាត់យកលុយរបស់ម៉ែទូប្រុសទូប្រុសខឹងអើយខឹងក៏ថាចេះបានខ្លួនប្រាងគាត់ហើយទូស្រីយើងបែរជាធ្វើអញ្ចឹងដាក់គាត់មកទុកជាកាតព្វកិច្ចអីអញ្ញាអញ្ញាអញ្ចឹងគាត់ខឹងទូស្រីក៏ថាទូស្រីយើងមើងងាយគាត់អ្នកនរគ្នាដល់ពេលហើយទូស្រីរបស់យើងវិញណាគាត់ក៏មិនហ៊ាននិយាយហ៊ានស្ដីអីដែរដល់គ្នាអើយទូស្រីយើងក៏រៀងសាហាវដែរណាគាត់អត់មកអត់កទេដោយសារគាត់គឺជាមនុស្សចង់បានលុយឲ្យតែបានលុយមកគឺទូស្រីយើងគាត់លែងខ្វល់ពីអីហើយហើយដល់ពេលទូប្រុសរបស់យើងគាត់ខឹងទូស្រីគាត់ថាទូស្រីយើងនឹងធ្វើបាបគាត់ខ្លាំងណាស់បើអញ្ចឹងដដែលខំរៀបការមួយគាត់ទៅអីរៀបការឲ្យអត់ទទួលខុសត្រូវលើគាត់ផងហ្នឹងខ្លួនប្រានគាត់ក៏បានហើយអីក៏បានហើយអញ្ចឹងណាទូស្រីថាជីហើយខ្ញុំធ្វើយ៉ាងម៉េចទៅគាត់មិនខ្វល់ទេអ្នកនរគ្នាអឺអញ្ចឹងទៅអ្នកនរគ្នាពេលហ្នឹងទូស្រីរបស់យើងគឺគាត់ក៏បានដើរទៅធ្វើការនៅកន្លែងទូប្រុសអ្នកនរគ្នាអឺដោយថាគាត់ទៅធ្វើការចឹងទៅគាត់សង្ឃឹមថាគាត់រកលុយបានបន្ថែមហើយទូប្រុសរបស់យើងគាត់ក៏បានឲ្យទូស្រីយើងទៅពីព្រោះពេលនេះគឺគាត់កំពុងតែលងទូស្រីយើងខ្លាំងដោយថាចាប់អារម្មណ៍នឹងគេខ្លាំងអីខ្លាំងចឹងណាណាទៅទូស្រីរបស់យើងតារៀងប្រងើយកតានឹងទូប្រុសទូស្រីយើងគាត់នៅតែមានកណិតមួយថាអញ្ចេះដើម្បីលុយដើម្បីលុយដើម្បីលុយទូស្រីយើងគាត់គិតតែអញ្ចឹងអ្នកនរគ្នាគាត់អត់គិតអីផ្សេងទេណាដល់ទៅពេលទូប្រុសរបស់យើងគាត់អត់គិតចឹងទេគាត់ថាបាន ខ្លួនគាត់គឺត្រូវតែទទួលខុសត្រូវទទួលខុសត្រូវលើជីវិតរបស់គាត់អញ្ចឹងអ្នកទាំងពីរគឺកំពុងតែប្រច្រាស់តួអង្គគ្នាហើយអ្នកនរគ្នាអត់ត្រូវគ្នាបានទេហើយដល់ហើយតួស្រីយើងក៏គាត់ខំឃើញមកតាន់តួប្រុសយើងត្រូវស្រីផ្សេងមកអង្គុយលើផ្លូវលើអីអ្នកនរគ្នានាងយ៉ាស៊ីនណាប៉ុន្តែតួស្រីយើងក៏អត់ប្រច័នហើយគឺតួស្រីយើងក៏អត់ប្រច័នតួប្រុសយើងក៏ខឹងគាត់ថាហេតុអីតួស្រីយើងធ្វើអញ្ចឹងស្រីដតីមកអង្គុយលើផ្លូវគាត់ទាំងមូលមិនត្រឹមតែមិនប្រច័នទេបែរជាទុកឲ្យគាត់នៅជាមួយស្រីដតីទៀតតួស្រីថាចវាយអានេះជារឿងរបស់ចវាយមិនតាក់ទងជាមួយនឹងខ្ញុំទេហើយតួនាទីតួស្រីយើងមួយទៀតមួយថ្ងៃមួយថ្ងៃធ្វើតែថ្នាំពៅយិនសិនជំនួយផ្លូវភេទតួប្រុសយើងរហូតបើនិយាយពីតួប្រុសយើងនិយាយពីខឹងតួស្រីយើងដាច់ក្បាលដាច់កន្ទុយគាត់ថាតួស្រីយើងប្រសពធ្វើរឿងឈួតឈួតណាគាត់អត់ជួយចិត្តឲ្យតួស្រីយើងធ្វើអញ្ចឹងដាក់គាត់ទេតួស្រីថាគាត់មិនខ្វល់ទេព្រោះអានេះជាកាតព្វកិច្ចរបស់គាត់ចង់តួប្រុសយើងចាប់អារម្មណ៍ចាប់អារម្មណ៍អានឹងជារឿងរបស់តួប្រុសគាត់អត់ខ្វល់អីទាំងអស់គាត់ដឹងត្រឹមថាតួនាទីគាត់គឺដើម្បីលុយតួប្រុសយើងក៏កាន់តែខឹងតួស្រីទៀតថាតួស្រីយើងគឺជាមនុស្សមុខលុយហេតុអីតលុយនឹងវាអស់ចាស់ប៉ុណ្ណាបានតួស្រីរបស់យើងត្រូវហ៊ានលះបង់គាត់ធ្វើឲ្យគាត់ខ្លាចទៅជាអញ្ចឹងតួស្រីថាលុយមិនអស់ចាតែលុយអាចធ្វើឲ្យខ្ញុំនឹងរួចផុតពីការលំបាកបានតួប្រុសយើងក៏ខឹងតួស្រីយើងបន្តទៀតទៅអ្នកនរគ្នាគាត់ថាអើយសាហាវយ៉ាងនេះមិនបន្ទូស្រីយើងធ្វើអញ្ចឹងដាក់គាត់បានគាត់ពិតជាខឹងនឹងតួស្រីយើងខ្លាំងណាស់រឿងបែបហ្នឹងក៏ទូស្រីយើងហ៊ានធ្វើទូស្រីថាគាត់សុំទោសហើយគាត់មានជម្រើសទេនៅកន្លែងធ្វើការនាងយ៉ាស៊ីងនឹងធ្វើបានទូស្រីយើងសាហាវអ្នកនរគ្នាឲ្យទូស្រីយើងធ្វើការងារឡើងដាច់យប់ហើយទម្លាក់កំហុសឲ្យទូស្រីរបស់យើងទៀតហើយចោតប្រកាន់ទៅទូស្រីយើងហ្នឹងណាគឺជាបុគ្គលិកដែលមានតាចិញ្ចឹមតាអីទូស្រីរបស់យើងក៏ថាអត់ទេគាត់មិនបានធ្វើអីខុសអាក្រក់បែបហ្នឹងទេហេតុអីនាងត្រូវមកចោតប្រកាន់ខ្ញុំបែបហ្នឹងទូស្រីនាងនោះក៏ថាចេះនាងមិនបាច់មកកុហកនាងមិនបាច់និយាយយល់ល្អទេសួរទៅអ្នកណាអ្នកនៅទីនេះអ្នកណាដែលមិនដឹងពីរឿងអាក្រក់ស្មោះគ្រោងរបស់នាងនាងមិនបាច់មកសម្ដែងធ្វើជាល្អទេគេដឹងគ្រប់តែគ្នាហ្នឹងហើយមេការនៅហ្នឹងអ្នកនរគ្នាក៏កាន់ជើងនាងយ៉ាស៊ីងហើយឆ្លោះទាស់ជាមួយនឹងតួស្រីយើងដែរតួស្រីរបស់យើងអ្នកនរគ្នាទោះបីជាជួបរឿងលំបាកប៉ុណ្្នឹងមែនតិចថាគាត់ទៅរកតួប្រុសឲ្យជួយគាត់អត់ទៅទេតួប្រុសនៅដោយតួប្រុសទៅគាត់នៅតែគាត់គាត់មិនត្រូវការជំនួយពីតួប្រុសហើយតួប្រុសយើងបន់ឲ្យតែគេសុំជំនួយហានចេញមុខមកជួយប៉ុន្តែអាខាងនេះមិនព្រមសុំជំនួយទេងាប់រស់គាត់ម្នាក់ឯងដែរអត់ខ្វល់ជាមួយទេអ្នកនរគ្នាអញ្ចឹងហើយបានខាងប្រុសនេះកាន់តែខឹងតួស្រីយើងកាន់តែខ្លាំងហើយនាងយ៉ាស៊ីងវិញណាគឺវាអត់ដឹងរឿងថាតួស្រីយើងគឺជាប្រពន្ធរបស់តួប្រុសទេវានៅតែបន្តរករឿងតួស្រីរបស់យើងទម្លាក់កំហុសចោតប្រកាន់ឲ្យតួស្រីយើងរងភាពអាម៉ាស់ធ្វើម៉េចឲ្យអ្នកនៅនឹងហ្នឹងគឺស្អប់ខ្ពើមតួស្រីរបស់យើងប៉ុន្តែទេវតាអត់ជួយវាសោះអ្នកនរគ្នាអើយអត់ជួយសោះហ្មងណាដល់ទៅពេលហើយចឹងទៅវាក៏ចាប់ផ្ដើមមានអារម្មណ៍ឆ្ងល់ថាចំយ៉ាងម៉េចអញ្ចេះអីអញ្ចេះដូចថាខំធ្វើសັບមុខសັບយ៉ាងហើយមិនត្រឹមតែគ្មានអ្នកជួយទេហើយគេកាន់តែខុសខ្លួនវាកាន់តែខុសដល់ពេលហ្នឹងក៏តួប្រុសរបស់យើងគាត់មកតាន់ឃើញធ្វើបាបប្រពន្ធគាត់គាត់ក៏បានស្ដីឲ្យណាហើយក៏ខឹងតួស្រីយើងបន្ថែមទៀតក៏ថាហេតុអីគាត់តែមានរឿងប្រាប់គាត់មួយម៉ាត់គាត់ចេញមុខមកជួយតែតួស្រីយើងក៏អត់ខ្វល់នាងយ៉ាស៊ីងគិតស្មានតួស្រីរបស់យើងគឺជានារីដែល slow បូតទុនភ្លុនណាចង់ធ្វើអីក៏បានណាគេគិតអញ្ចឹងតែគិតខុសទាំងស្រុងអ្នកនរគ្នាអើយគឺមហាកាចមហាសាហាវតួស្រីយើងប្រហែលតួប្រុសគាត់បន្ទុកមុខឲ្យផងចិននាងយ៉ាស៊ីងជាអ្នកណាអានេះធ្វើអីធ្វើអីគាត់បានហេតុផលមានតែម្យ៉ាងឯអ្នកនរគ្នាគឺដោយសារតែតួស្រីរបស់យើងនឹងគាត់អត់មានខ្នងមានខ្សែគាត់ម្នាក់ឯងហើយគ្នាគេច្រើនណាស់ណាតែបើសិនជាមិនមែនម្នាក់ឯងទេបើសិនមួយស្មើវិញណាអូតួស្រីយើងវាយឯងផ្ងាជើងយូរណាស់ហើយតួស្រីរបស់យើងអ្នកនរគ្នាគាត់ដឹងតែកាតព្វកិច្ចរបស់គាត់នៅទីនេះគឺដើម្បីបង្កើតកូនឲ្យតួប្រុសនឹងឯងកើតកូនហើយគាត់ចាក់ចេញបានហើយពូជតួស្រីយើងពូជកូនទលាយកូនធូឥឡូវតួប្រុសយើងមកតាន់ក៏បានបដិញនាងយ៉ាស៊ីននិងអ្នកពាក់ព័ន្ធហ្នឹងគឺចេញពីក្រុមហ៊ុនរបស់គាត់ហើយសួរមូលហេតុអីអត់និយាយសោះអ្នកនរគ្នាដោយសារធ្វើបាបតួស្រីរបស់យើងពួកហ្នឹងកាន់តែខឹងកាន់តែចំណែនទៀតថាតួប្រុសយើងមិនដែលខ្វល់មួយមនុស្សស្រីទេចុះតួស្រីយើងជានរណាហេតុអីបានជាតួប្រុសរបស់យើងនឹងយកចិត្តទុកដាក់ខ្លាំងដល់ថ្នាក់ហ្នឹងគាត់ខឹងគាត់សែងតួស្រីយើងយកទៅផ្ទះហើយម៉ែរបស់ទូប្រុសចាស់កំត់ប្តីប្រពន្ធតែអញ្ចឹងឯងតែឆ្លោះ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 នៅលើក្រែហើយអត់មានយូរទេហើយទូប្រុសរបស់យើងគាត់ជាយាមចង់ឲ្យទូស្រីយើងប្រច័នគាត់គាត់សួរនាំហេតុអីទូស្រីយើងធ្វើអញ្ចឹងទូស្រីថែចវាយខ្ញុំគ្រាន់តែត្រូវការលុយទេយើងនិយាយគ្នាតែរឿងលុយទៅបានហើយដោះដូរលុយហើយគឺហើយហើយទូប្រុសយើងក៏ខឹងចាប់ទូស្រីយើងថែបទូស្រីយើងមិនសូវបដិសេធមិនសូវប្រកែកទេគាត់ដឹងថាចេះតួនាទីគាត់មកទីនេះគឺដើម្បីបង្កើតកូនឲ្យគេអញ្ចឹងហើយគាត់អត់ចង់និយាយញ៉ៃទេហើយចង់ធ្វើអីក៏ធ្វើទៅប៉ុន្តែពេលខ្លះក៏រៀងស្រឡាញ់គេដែរនិយាយទៅគាត់ស្រឡាញ់គេតាំងនៅរៀនដែរអ្នកនរគ្នាបើសិនជាអ្វីដែលគេផ្ដល់ឲ្យគាត់ជាស្នេហាពិតប្រាកដតួស្រីរបស់យើងគឺគាត់ប្រាកដជាសប្បាយចិត្តប៉ុន្តែតួស្រីយើងគិតថាតួប្រុសយើងស្អប់គាត់អញ្ចឹងបានជាតួស្រីយើងគាត់មិនដែលហ៊ានសង្ឃឹមអ្វីពីតួប្រុសទេមួយយប់មិញនេះធ្វើឲ្យតួស្រីយើងដែរមិនរួចទេអ្នកគ្នាជំនួយការសួរថាកាត់អីតួស្រីថាអូយប់មិញលេងចង់ដាច់ចកេះណា ខ្លាំងខ្លាំងពេកចឹងណា។ ទូប្រុសរបស់យើងគាត់ចង់សើច ក៏រៀងអៀនបន្តិចអីបន្តិច តែទូស្រីយើងដើរអត់ចង់រួចប៉ុណ្ណឹង នៅឌឺចលើមដាក់គេបានទៀត។ អូយ មិនលេងសើចទេ ខាងស្រីនឹងសាហាវខ្លាំង។ ដល់ពេលខាងប្រុសវិញ ឃើញមាត់មាត់អង្គអង្គមិនពាក់ព័ន្ធនឹងស្រីទេ មកហើយលេងគ្នាឡើងចង់ងាប់ចង់រស់នេះបានហើយ ក៏វក់លែងចាប់ជាប់។ ដល់ពេលហ្នឹង អ្នកនរគ្នាដឹងមិនទេ ទូប្រុសរបស់យើងគាត់អត់ចង់ឲ្យទូស្រីទៅធ្វើការទេ តែទូស្រីយើងគាត់ថាគាត់ត្រូវតែទៅហើយ គាត់ត្រូវការអន្សំលុយហើយ។ ទូប្រុសយើងមានដឹងរឿងណាថាទូស្រីយើងមានប្អូនកោជើងគ្នាដូចភ្នំនោះ ម៉ែរបស់ទូស្រីហ្នឹងលេខ1ហើយ ដាក់បានដាក់បាន អត់មានដាក់អត់ដាក់អត់ទេណា សូមច្រឡំ ដាក់បានដាក់បាន តែផ្្លាត់កូនផ្្លាត់កូន ហើយកូនមិនមែនតែមួយទៀត មកសាក់ភ្លោះ។ អញ្ចឹងហើយបានទូស្រីយើងគាត់វេទនាណា ជាបងស្រីច្បងហើយ បើមិនលះបង់ធ្វើមិនចាំប្អូនរស់ មិនមែនប្អូន2ប្អូន3ទេ ប្អូននឹងចិត្ត20នាក់ ម៉ែគេលេងសិតម្ដងភ្លោះរហូតពូជយ៉ាងឯង បានខាងប្រុសគេចង់បានទូស្រីយើងណាស់អ្នកនរគ្នា។ ដល់តែពេលហើយអញ្ចឹងទៅ ទូស្រីរបស់យើងគាត់ក៏បានអឺដូចថាកិច្ចកិច្ចពីទូប្រុសរបស់យើង ធ្វើឲ្យទូប្រុសយើងអន់ចិត្តទៀតហើយ។ គាត់ថាជាប្រពន្ធរបស់គាត់ ចុះបើជីជាមួយគាត់ដើរជាមួយគាត់ទៅ មិនចាំបាច់កិច្ចពីគាត់ធ្វើស្អី។ គាត់ថាទូស្រីរបស់យើងធ្វើអញ្ចឹងគាត់អត់សប្បាយចិត្តទេ ហេតុអីធ្វើអញ្ចឹងដាក់គាត់។ ហើយទូស្រីរបស់យើងគាត់ថាចបាយយើងគឺជាចបាយនឹងកូនចៅទេ យើងមានអីគ្នាទេ ដូច្នេះហើយគាត់មិនចង់ឲ្យទូប្រុសយើងគិតលើសពីនឹងឡើយ។ តាមពិតបើសិនជាគេសារភាពប្រាប់គាត់ ទូស្រីយើងក៏អត់មាត់ តែគេអត់សារភាព អញ្ចឹងបានទូស្រីយើងក៏អត់ហ៊ាន អត់ហ៊ាននិយាយអ្វីទាំងអស់ មិនហ៊ានតែម្ដង ព្រោះដឹងថាហ៊ានហើយវាអត់បានអី យើងមនុស្សស្រីអញ្ចឹងណា។ ឥឡូវនេះនៅកន្លែងធ្វើការគូប្រជែងទៅអស់ហើយ ហើយអ្នកនៅនេះសិតតែដឹងរឿងអស់ហើយ ថាទូស្រីយើងគឺជាប្រពន្ធរបស់ទូប្រុស។ នៅពេលដែលគ្រប់គ្នាគេបានដឹងបែបហ្នឹងហើយអញ្ចឹងទៅ ទូស្រីរបស់យើងរៀងធូរទ្រូងដែរ គាត់បានចាំរៀបរៀបពីឬក៏មិនចាំបាច់កិច្ចវេះអីចឹងណា ប៉ុន្តែគ្រាន់ថាទូស្រីយើងគាត់ក៏បានជួបមិត្តភ័ក្តិរបស់គាត់ មិត្តភ័ក្តិគាត់ ហើយនៅកន្លែងធ្វើការហ្នឹងក៏ជួបជាមួយនឹងមិត្តរួមការងារជាច្រើនអ្នកនរគ្នា គេនិយាយដើមទូស្រីតែទៅហឹង ប៉ុន្តែហ៊ាននិយាយអាក្រក់ឲ្យអ្នកនរគ្នា ដោយសារគិតថាទូស្រីយើងគឺជាមនុស្សរបស់ទូប្រុស។ តែសំខាន់នាងយ៉ាស៊ីងហើយនឹងអាមេរិកានោះ គេនៅតែតាមរករឿងទូស្រីរបស់យើង។ គេថាទូស្រីរបស់យើងគឺឃើញចុះពីឡានមនុស្សប្រុស ឡានទំនើប ទូស្រីរបស់យើងប្រកាសជាមានតាតាចិញ្ចឹមហើយ។ ទូស្រីថាណែ និយាយពាក្យសម្ដីតែនិយាយខុសអាចកែវិញបានទេណា ដូច្នេះហើយមុននិយាយគិតឲ្យស្រួលបួល។ គេថាគេគិតច្បាស់លាស់ហើយ គេបានឃើញផ្ទាល់នឹងភ្នែកថាទូស្រីរបស់យើងគឺជាមនុស្សរស់ស៊ីផ្លូវកាត់ហើយ ដល់ហើយចឹងទៅគេគិតថាបើទូស្រីយើងរស់ស៊ីផ្លូវកាត់ជាមួយអ្នកផ្សេងបាន ក៏រស់ស៊ីជាមួយគេបាន។ វាមានកណិតចង់លូកលាន់ទូស្រីយើងអ្នកនរគ្នា តែលូកមិនបានសម្រេច ដូចនិយាយចឹង ទូស្រីយើងដូចដូចកចាញ់ច្រាស់ អត់មានចាញ់ណាទេ ត្រូវវាយវាយ ត្រូវឆ្លោះឆ្លោះ ត្បិតតែខ្លួនក្រមែន។ ហើយទូស្រីរបស់យើងក៏នឹកឃើញថាចេះអាមួយនេះរកកន្លែងងាប់តែឃើញ ចោតប្រកាន់គាត់អញ្ចេះអញ្ចោះចឹងណា ចឹងរកកន្លែងងាប់ឃើញហើយ។ ទូស្រីរបស់យើងក៏ថាគាត់មិនបានលក់ខ្លួនក៏ក៏មិនបានអីដែរ ត្រូវបានទូស្រីយើងអុកមកជង្គង់ហើយដើរចេញធ្វើបង្ើយ។ និយាយទៅទូស្រីយើងដូចមានប្រាប់ចឹងថាគឺមនុស្សសាហាវហើយ។ ទូប្រុសយើងក្រៅពីធ្វើឲ្យទូស្រីយើងក្រេចចកេះដើមចង់រួច មួយថ្ងៃមួយថ្ងៃអង្គុយសើចអង្គុយញឹមតែម្នាក់ឯងដូចមនុស្សឈួត។ គាត់ស្រឡាញ់ទូស្រីអ្នកនរគ្នា ប៉ុន្តែគាត់អត់ចេះញ៉ែទេ ហើយក៏អត់ចេះដឹងថាធ្វើម៉េចឲ្យមនុស្សស្រីសប្បាយចិត្ត។ បើថារឿងឆ្លោះរឿងបករឿងគាត់ហើយ តែបើរឿងធ្វើឲ្យមនុស្សស្រីសប្បាយចិត្តក៏អត់ចេះទេ។ ឥឡូវនេះឃើញទូស្រីយើងមិនខ្វល់មិនអី បង្ើយកតើចឹងទៅ គាត់ក៏ចាប់ដើមគិតថាតើទូស្រីយើងដែលស្រឡាញ់គាត់អត់ចឹងណា។ ហើយប្រធានមេការនេះក៏គេបានរៀបចំផែនការធ្វើបាបទូស្រីរបស់យើង ឲ្យទូស្រីយើងរងភាពអាម៉ាស់ តែគេនិយាយចំពោះមុខទូប្រុស ទូប្រុសយើងកាន់ជើងទូស្រី ហើយក៏បានស្ដីឲ្យ ហើយវាក៏ឆ្ងល់ទៀត វាថាទូស្រីយើងប្រកាសជាប្រើអន្ទាក់អីអាក្រក់ដាក់ទូប្រុសយើង ហើយបានជាទូប្រុសរបស់យើងនេះកាន់ជើងទូស្រីយើងដល់ថ្នាក់ហ្នឹង។ គេថាតែអីទេចាំមើលណា គេនឹងធ្វើឲ្យទូស្រីរបស់យើងរយច្រកចេញមិនឃើញ គេនឹងធ្វើឲ្យទូស្រីយើងរងនូវភាពអាម៉ាស់ កុំកុំកុំចង់ហក់ជាមួយនឹងគេ។ អញ្ចឹងគេតាមដានទូស្រីយើងបន្តទៀតអ្នកនរគ្នា ហើយទូស្រីរបស់យើងគាត់ក៏មិនមាត់អីដែរ គាត់ចេះឆ្ងល់ថាទេមិនបានមនុស្សនឹងចេះតាមរករឿងគាត់ បើតាមសាច់ការទៅគាត់ដូចជាមិនមានអីទេ។ ដល់ពេលហើយអញ្ចឹងទៅ ទូប្រុសរបស់យើងក៏គិតទៀតថាបើមានរឿងដល់ថ្នាក់ហ្នឹង មិនទូស្រីមិនត្រូវការគាត់ជួយណា តែទូស្រីរបស់យើងគឺពិតជាអត់ត្រូវការគាត់ជួយពិតមែនអ្នកនរគ្នា អត់ព្រមត្រូវការជំនួយអ្វីសោះតែម្ដង។ ប៉ុន្តែអ្នកនរគ្នាដឹងមិនទេ នៅវេលាចុងក្រោយនេះណា គឺគ្រប់គ្នាក៏បានដឹងការពិតថាទូស្រីរបស់យើងគឺមិនមែនជាមនុស្សធម្មតាទេ គឺជាប្រពន្ធរបស់ទូប្រុស ហើយឥឡូវនេះពួកគាត់ត្រូវរើគ្នាហើយអ្នកនរគ្នា។